ตาศิลปะอาใจคือជាអ្វីនិងមានសាវតាដូចម្តេចអាใจគឺជាទម្រង់សិល្បៈដែលមានប្រជាប្រិយភាពទូលំទូលាយនៅក្នុងប្រទេសកម្ពុជាទម្រង់សិល្បៈនេះបានឈ្មោះមកពីសិល្បករដ៏ល្បីល្បាញម្នាក់គឺលោកតាใหญ่សិល្បៈអាใหญ่ជាទម្រង់សិល្បៈចម្រៀងឆ្លងឆ្លើយឬជាប្រភេទសិល្បៈដេញប្រាជ្ញាគ្នាដោយច្រៀងចោតនិងឆ្លើយដោះស្រាយសំណួរឬប្រស្នានានា ដោយសំនួនវោហាកំណាប់កាប់ខ្លួនឥតព្រៀងទុកតែភាកច្រើនច្រើនតែមានលក្ខណៈបញ្ឆិតបញ្ឆៀងបង្កើតឲ្យមាននៃពីផ្ទុយគ្នាឬកំ្លុកកំ្លែងថែមទៀតផងបាទតាមប្រសាសន៍ប្រតិចារមេញហ៊ុនវេរៈសិល្បករដែលជាសាស្ត្រាចារ្យតន្ត្រីប្រពៃណីដ៏ល្បីល្បាញនៅប្រទេសកម្ពុជាបានឲ្យដឹងថាអាយ៉ៃមានប្រភពកើតចេញពីចម្រៀងប្រកៃដែលជាចម្រៀងច្រៀងឆ្លងឆ្លើយគ្នាដោយមានប្រុសម្ខាងនិងស្រីម្ខាង ឈរតម្រៀបគ្នាជាជួរទល់មុខគ្នាទះដៃព្រមគ្នាជាចង្វាក់ហើយច្រៀងតទៅវិញទៅមកជាពិសេសពេលដែលលេងល្បែងប្រជាប្រិយចោលឈូងក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរនេះឯង តមកចម្រៀងប្រកៃនេះត្រូវសម្រួលដោយគំនិតច្នៃប្រឌិតរបស់បុព្វបុរសសិល្បៈខ្មែរ ដែលបានបំភ្លឺឲ្យคล้ายទៅជាសិល្បៈចម្រៀងឆ្លោះឆ្លងរវាងស្រីនិងប្រុសដែលមានវងភ្លេងតន្ត្រីភ្លេងការប្រគំជូនប៉ុន្តែវងតន្ត្រីនេះត្រូវបានពង្រីកឲ្យមានឧបករណ៍ដេញដំផ្លុំកូតជាច្រើនដូចជារោកខ្សែ៣ឬត្រខ្មែរចាប៉ីដងវែងត្រអ៊ូត្រសោតាខេខ្លុយប៉ៃបរោះកោដៃនិងក្រាប់ជាដើម ហើយទម្រង់ថ្មីនេះមានឈ្មោះថាវងភ្លេងធំចម្រៀងប្រកៃឬវងធំនេះមានកំណើតតាំងពីយូរលង់ណាស់មកហើយក្នុងប្រទេសកម្ពុជាយើងក៏ប៉ុន្តែលុះរហូតដល់ចុងសតវត្សរ៍ទី 19 និងសតវត្សរ៍ទី20ទើបលោកតាใหญ่ដែលមានដើមកំណើតនៅភូមិឈើនាងខ្ពស់ឃុំព្រះនិព្វានស្រុកកងពិសីខេត្តកំពង់ស្ពឺដែលជាសមាជិកម្នាក់សម្ដែងក្នុងក្រុមសិល្បៈវងភ្លេងធំមួយក្រុម នៅភូមិត្រពាំងទាខុំពងទឹកស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានធ្វើឲ្យមានព្រឹត្តិការណ៍ថ្មីសម្រាប់ទម្រង់សិល្ពៈនេះកើតឡើងគឺដោយសារការប៉ិនប្រសប់របស់តាใหญ่ដែលជាអ្នកចម្រៀងយ៉ាងពូកែបំលែងពីរោះប្រសប់ប្រើសំនួនវោហាឥតព្រៀងទុកចេះរួមនិងច្រៀងសម្ដែងកំ្លុកកំ្លែងព្រមទាំងចេះក្បាច់គុណផងនោះបានធ្វើឲ្យទស្សនិកជនទូទៅ ចាប់អារម្មណ៍លើរូបគាត់រហូតដល់ក្រោយៗមកពេលគេទៅមើលការសម្ដែងវងភ្លេងធំដែលមានតាใหญ่ជាសមាជិកនោះគេតែងតែនិយាយថាទៅមើលពូใหญ่ឬទៅមើលអាใหญ่យ៉ាងដូចនេះទៅវិញគឺដោយសារតែការនិយមរបស់អ្នកស្រុកដែលប្រើពាក្យថាទៅមើលអាใหญ่ទៅមើលអាใหญ่យ៉ាងដូចនេះហើយដែលធ្វើឲ្យលោកអាใหญ่ឡាយទៅជាឈ្មោះទម្រង់សិល្បៈចម្រៀងឆ្លងឆ្លើយអាใหญ่ជារៀងរហូតមក ឡបអាយុយើងឥឡូវបានប៉ែ30ប្រះវសាឥឡូវនឹងចាញ់អស់កៃហើយអគុំគាថាមុនបាលីសម្លាប់ចោះក្រោយសិល្បៈអាយ៉ៃនេះចែកចេញជាពីរប្រភេទគឺអាយ៉ៃឆ្លងឆ្លោយភាកច្រើនមានស្រីមកខាងប្រមកខាងរៀងឆ្លងឆ្លោយជាកំណាពាក្យកាប់ខ្លួនដោយឥតព្រៀងទុកទី2អាយ៉ៃរឿងគឺជាទម្រង់អាយ៉ៃដដែលប៉ុន្តែសម្ដែងជារឿងផ្សេងៗភាកច្រើន ជារឿងកំ្លុកកំ្លែងដោយយើងអាចប្រើពាក្យសម្គាល់បណ្ដោះអាសន្នទៅតាមលក្ខណៈពិសេស
Nong ka sam dai ni tha ayai rueng keu prophet lakhon tveu peu Chia ong pa sam mai ma kum rop krop 80 thoy soram mai srei at khwak kai ai chnai chom nam yak kai sa ko slap pai kat ka lai na mo kat chea chruk liei chom phang Ba ong kum rop krop 80 chnam trai chea ka cham bach mon sau wai mong trau leui ko bamnong yak vie phang nang chak pi ចំណាយទៅមុនព្រះមុនតួអង្គព្រះភ័ក្រកវីប្រអងនិមន្តមកកាលណាប្រងឆាន់ចង្ហាន់នាងចំណៃផងដល់ប្រងនឹងឆាន់នៃទៅព្រះអង្គយល់ហេតុឃើញតែសៅមកហាមអង្គពិខុសាមណេផងមិនអោយយាយឆាន់ចង្ហាន់នឹងអីព្រះអង្គលោកឋានអីកាលណាចក្រងលោហិតមកដល់ដី ជាបជនខ្លីនឹងប្រាប់ទាំងស្រីអូននយលកា